សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានផ្លែផ្លែប្រចាំថ្ងៃមហាជនមានការចាប់អារម្មណ៍ជាខ្លាំងដោយពិធីហែចំនួនចូលរោងសម័យថ្មីចាក់ធុងបាក់រួមច្រៀងដងហែតាមផ្លូវយ៉ាងសប្បាយរីករាយកប់តែម្ដង Facebook ប្រិយមិត្តជាច្រើនបានជ្រាបដឹងហើយថាពិធីអពាហ៍ពិពាហ៍គឺជាពិធីមួយរបស់ជនជាតិខ្មែរតាំងពីបុរាណកាលមកដែលរៀបចំឡើងសម្រាប់ផ្សំគុំមនុស្សប្រុសនិងមនុស្សស្រីឲ្យក្លាយជាប្តីប្រពន្ធនឹងគ្នាដើម្បីសាងសុភមង្គលពិធីមង្គលការនៅកម្ពុជាមានដើមកំណើតចាប់តាំងពីដើមសតវត្សទី1នៃដែលកកើតចេញពីរឿងព្រេងនិទានខ្មែរមួយឈ្មោះថារឿងព្រះថោងតោងស្បៃនាងនាគកាលពីបុរាណពិធីមង្គលការត្រូវបានគេធ្វើឡើងរយៈពេល3ថ្ងៃប៉ុន្តែបច្ចុប្បន្ននេះត្រូវគេបានបំរួញពិធីមួយនេះឲ្យមកនៅត្រឹមតែមួយថ្ងៃប៉ុណ្ណោះចាប់ពីពេលព្រលឹមគេត្រូវហែកូនកំឡោះទៅកាន់ផ្ទះកូនក្រមុំដោយនាំយកគ្រឿងផោះភៀបណ្ដាការទៅជាមួយផងបន្ទាប់មកគេក៏រៀបចំពិធីផ្សេងៗទៀតជាបន្តបន្ទាប់ជាស្ដែងរហូតដល់ពេលល្ងាចគឺជាកម្មវិធីសប្បាយកាត់ផ្លែឈើនិងពិធីភោជនាអាហារដែលរៀបចំដោយភោជនីយដ្ឋានឬគេហដ្ឋានខាងស្រីជាកិច្ចបញ្ចប់កម្មវិធីដោយមានគូស្វាមីភរិយាថ្មីឪពុកម្ដាយខាងប្រុសខាងស្រីនឹងអមដោយយុវជនយុវនារីជាអ្នកកំដរចូលនៅច្រកចូលរោងពិធីដើម្បីចាំទទួលនិងជូនវត្ថុអនុស្សាវរីយ៍ទៅកាន់ភ្ញៀវកិត្តិយសដែលបានអញ្ជើញមកចូលរួមយ៉ាងណាមិញក៏លេចមកមើលអំពីទិដ្ឋភាពវីដេអូមួយកាលពីព្រឹកមិញនេះថ្ងៃទី9ខែមករាឆ្នាំ2020មានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយពីសំណាក់មហាជនដែលជាអ្នកនិយមលេងបណ្ដាញសង្គម Facebook បានធ្វើការ Live និង Share ចែករំលែកតៗគ្នាយ៉ាងច្រើនដោយពិធីហែចំនួនក្នុងពិធីមង្គលការមួយបានធ្វើការដង្ហែកូនកំឡោះមកកាន់ផ្ទះកូនក្រមុំអមមកជាមួយការដាក់បាក់រំយ៉ាងសប្បាយរីករាយឡើងផ្អើលតែម្ដងទូយ៉ាងចំពោះទិដ្ឋភាពវីដេអូដែលបានបង្ហោះឡើងដោយម្ចាស់គណនី Facebook មួយបានសរសេរប្រាប់ឲ្យដឹងថាសប្បាយខកខបពិធីហែចំនួនចូលរោងថ្ងៃការថ្ងៃទី9ខែមករាឆ្នាំ2020របស់ម្ចាស់ចំការខ្នល់ខេត្តបៃលិនថតដោយទូរស័ព្ទសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លាច់ផ្លាច់ប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា